tao BPA free nưng cứ chia vậy. Chả BPA nưng cứ mau bị bịa chỉ bị sao ông lễ để miền cho xây tha bifenol A chả biết cứ chia ប្រភេទសារធាតុគីមីម្យ៉ាងនៅក្នុងការដែលគេប្រើប្រាស់ដើម្បីផលិតផ្លាស្ទិកធ្វើឲ្យផ្លាស្ទិកនឹងមានភាពរឹងមាំអញ្ចឹងបើសិនជាប្រអប់ណាដែលមានដាក់អក្សរថា BPA free នឹងគឺមានន័យថាអត់មានសារជាតិបីហ្វេណុលអេនឹងនៅក្នុងប្រអប់នឹងទេអញ្ចឹងសួរថាតើ BPA នឹងមានផលប៉ះពាល់អីខ្លះទៅដល់សុខភាពចាចាខ្ញុំបានមើលឯកសារជាច្រើនគឺគេបាននិយាយតាក់ទងជាមួយនឹងផលប៉ះពាល់នៃសារជាតិ bifenol A នឹងចាវាមានប៉ះពាល់ដូចជាបញ្ហាសុខភាព បេះដូងចាការលូតលាស់របស់ខួរក្បាលហើយនឹងអាចប្រឈមមុខនឹងការកើតជំងឺមហារីកចាយើងទាំងអស់គ្នានៅពេលដែលទៅទិញប្រអប់នៅតាមផ្សារតើអ្នកទាំងអស់គ្នាមានដែរបានចាប់អារម្មណ៍ទៅលើចំណុចនឹងដែរអត់ទេចានៅលើទីផ្សារខ្ញុំជឿថាមានប្រអប់ជាច្រើនចាឆ្នៃរូបរាងបែបផ្សេងៗគ្នាទៅតាមតម្រូវការរបស់យើងចាអញ្ចឹងនៅក្នុងនឹងមានប្រអប់មួយចំនួនគឺនឹងមានផ្លាកដាក់ថា BPA free នឹង ក៏ប៉ុន្តែក៏មានផលិតផលមួយចំនួនដែរដែលអត់មានដាក់ផ្លាកនឹងទេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍នៅក្នុងការថែរក្សាសុខភាពហើយជ្រើសរើសទិញប្រអប់នឹងគឺខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នានឹងព្យាយាមរកចាប់ប្រអប់ប្រភេទណាដែលមានដាក់អក្សរថា BPA free នឹងចាភាកច្រើនគឺគេបិទនៅលើឡាបែលនៅលើប្រអប់របស់គេនឹងឬក៏ភាកច្រើនមួយទៀតនឹងគឺគេបិទចាគេសរសេរនៅលើផ្នែកខាងក្រោយនៃប្រអប់ឬក៏កំប៉ុងចាដែលជាដែលធ្វើអំពីផ្លាស្ទិកនឹងចា យើងទាំងអស់គ្នាគឺបារម្ភតាក់ទងជាមួយនឹងសុខភាពសូម្បីតែនៅពេលដែលយើងចង់ទិញប្រអប់គឺយើងត្រូវគិតអំពីរឿង BPA free ចាប៉ុន្តែតើយើងទាំងអស់គ្នាបានពិចារណាដែរអត់ទេថាប្រអប់ជាច្រើនដែលយើងទាំងអស់គ្នាប្រើប្រាស់ខ្ចប់ចំណីអាហារជារៀងរាល់ថ្ងៃនឹងមានដូចជាប្រអប់លក្ខណៈដូចអញ្ចឹងចារឬក៏ប្រអប់ស្នោចា ដែលយើងប្រើប្រាស់ជារៀងរាល់ថ្ងៃចាក់ខ្ចប់អាហារពេលព្រឹកអាហារពេលថ្ងៃខ្ចប់អ្វីៗគ្រប់បែបយ៉ាងអញ្ចឹងសួរថាតើទាំងអស់នឹង មាន BPA free ដែរអត់ទេចាបើសិនជាយើងទាំងអស់គ្នាមិនទាំងសូវខ្វល់ខ្វាយផងតាក់ទងជាមួយនឹងអីយ៉ាបាត់របស់យើងក្នុងការទទួលយកប្រអប់បាយទាំងអស់នឹងអញ្ចឹងសួរថាតើយើងគួរតែខ្វល់ច្រើនអត់ទេតាក់ទងជាមួយនឹង BPA free ចាអញ្ចឹងថាតើវាគឺជារឿងមួយដែលយើងត្រូវធ្វើការថ្លឹងថ្លែងចាចំពោះអ្នកដែលស្រឡាញ់សុខភាពយើងត្រូវគិត ច្រើនចាតាក់ទងជាមួយនឹងការប្រើប្រាស់ផ្លាស្ទិកថាតើយើងចង់ប្រើរបស់ដែលមាន BPA free ឬក៏អត់ BPA free ចាក៏ប៉ុន្តែជីវភាពរបស់យើងរស់នៅប្រចាំថ្ងៃគឺយើងទាំងអស់គ្នាប្រើប្រាស់របស់ជាច្រើនចាដែររបស់ទាំងអស់នឹងគឺដាក់សុទ្ធតែរបស់ក្តៅក្តៅទៀតអញ្ចឹងនៅក្នុងនឹងខ្ញុំធ្វើការលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាចាអាចបើសិនជាចាប់អារម្មណ៍នៅក្នុងការថែរក្សាសុខភាពខ្លួនឯង ព្យាយាមធ្វើការប្រើប្រាស់ប្រអប់ដែលយើងអាចប្រើប្រាស់បានឡើងវិញចាប្រអប់ចេះប្រអប់ចេះអីចឹងទៅនៅក្នុងការដែលយើងទាំងអស់គ្នានឹងទៅទិញចំណីអាហារជៀសជៀងយើងទិញប្រអប់ដែលជារបស់ស្នោឬក៏ជារបស់ដែលប្រើតែម្ដងហើយបោះចោលហ្នឹងចាហើយវាអាចជួយរក្សាសុខភាពរបស់អ្នកទាំងអស់គ្នាបានដែរពីព្រោះយើងដឹងថាប្រអប់ដែលយើងជ្រើសរើសប្រើហ្នឹងគឺវាមាន BPA free ចាហើយអញ្ចឹងគឺវាអាចជួយការពារសុខភាពរបស់អ្នកទាំងអស់គ្នាបានចា បើសិនជាយើងបានធ្វើបែបនេះទីមួយគឺវាអាចជួយរក្សាសុខភាពរបស់យើងមានន័យថាមិនឲ្យយើងនឹងមានប៉ះពាល់ទៅជាមួយនឹងសារជាតិ BPA ហ្នឹងមួយហើយមួយទៀតគឺទាំងអស់គ្នាបានចូលរួមនៅក្នុងការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកចាដែលជាប្រភេទផ្លាស្ទិកយើងប្រើតែម្ដងហើយហើយយើងធ្វើការបោះចោលទៅក្នុងបរិស្ថានហ្នឹងចាអញ្ចឹងវាចំណេញទាំងសងខាងចា វាប្រហែលជាពិបាកបន្តិចមែននៅក្នុងការដែលយើងត្រូវមានប្រអប់អញ្ញាញ៉ៃទៅតាមខ្លួនក៏ប៉ុន្តែវាចំណេញទៅដល់សុខភាពវាចំណេញទៅដល់បរិស្ថានចាអញ្ចឹងយើងគិតថាវាគឺជាមធ្យោបាយឈ្នះឈ្នះទាំងអស់គ្នាចាសង្ឃឹមថាវីដេអូនេះមានប្រយោជន៍ហើយអ្នកទាំងអស់គ្នានឹងស្វែងយល់បន្ថែមតាក់ទងជាមួយនឹង BPA free ខ្ញុំសង្ឃឹមថាទាំងអស់គ្នានឹងចូលរួមកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកទាំងអស់គ្នាណាចាអរគុណ